ចាជម្រាបសួរសហព័ន្ធខ្មែរកម្ពុជាក្រោមជាអង្គការចលនាតស៊ូដោយអហិង្សាលើឆាកអន្តរជាតិដើម្បីទាមទារសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងពីនឹមអាណានិគមយួនពេលនេះសហព័ន្ធខ្មែរកម្ពុជាក្រោមកំពុងត្រៀមរៀបចំកិច្ចប្រជុំប្រចាំឆ្នាំ2019នៅទីក្រុង Las Vegas រដ្ឋ Nevada សហរដ្ឋអាមេរិកកិច្ចប្រជុំនេះនឹងប្រព្រឹត្តទៅនៅថ្ងៃសៅរ៍ទី31ខែសីហាដល់ថ្ងៃអាទិត្យទី1ខែកញ្ញាឆ្នាំ2019មូលហេតុដែលជំរុញឲ្យសហព័ន្ធខ្មែរកម្ពុជាក្រោមរៀបចំអង្គប្រជុំនេះឡើងគឺផ្ដោតទៅលើផលប្រយោជន៍សំខាន់សំខាន់ដូចខាងក្រោមនេះផលប្រយោជន៍ជាចម្បងគឺចង់ពង្រឹងស្មារតីទាំងមន្ត្រីសហព័ន្ធខ្មែរកម្ពុជាក្រោមគ្រប់ស្ថាប័នព្រមទាំងព្រះសង្ឃគ្រប់ជាន់ឋានៈទាំងសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមគ្រប់តំបន់ជុំវិញពិភពលោកឲ្យមានចំហកាន់តែរឹងមាំក្នុងស្មារតីអ្នកជាតិនិយមផលប្រយោជន៍ទី2គឺត្រៀមធ្វើរបាយការណ៍ជុំវិញសកម្មភាពឆ្នាំកន្លងមកចំណែកឯផលប្រយោជន៍ទី3គឺពិភាក្សាគ្នាដើម្បីត្រៀមរៀបចំផែនការសម្រាប់ឆ្នាំ2020ក្នុងដំណើរឆ្ពោះទៅកាន់មាតុភូមិកម្ពុជាក្រោមហើយជាពិសេសជាងនេះទៅទៀតគឺពិភាក្សាលំអិតអំពីការបោះឆ្នោតជ្រើសរើសគណៈកម្មការនាយកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមសម្រាប់អនាគតទី11នាឆ្នាំ2020ខាងមុខនេះស្របឱកាសនេះផងដែរក៏មានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនិងសប្បុរសជនជិតឆ្ងាយបានបរិច្ចាគថវិកាដើម្បីឧបត្ថម្ភគាំទ្រដល់កិច្ចប្រជុំប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមតាមរយៈនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានរាយនាមដូចខាងក្រោមនេះព្រះដេចព្រះគុណសឹងយ៉ាងរតនាគង់នៅវត្តខេមរៈរៀងស័យទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន100ដុល្លារសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំរដ្ឋវ៉ាស៊ីនតោនស្តេតចំនួន400ដុល្លារលោកកឹមរមនីនិងគ្រួសារនៅទីក្រុងភ្នំពេញប្រទេសកម្ពុជាចំនួន100ដុល្លារសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាចំនួន500ដុល្លារសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុងខេមដិនរដ្ឋញូវជឺស៊ីចំនួន200ដុល្លារលោកលឹមសុកនៅទីក្រុងវើស្ទើរដ្ឋម៉ាសាជូសិតចំនួន50ដុល្លារលោកថាក់សមិតនៅទីក្រុងវើស្ទើរដ្ឋម៉ាសាជូសិតចំនួន50ដុល្លារលោកគៀងសវណ្ណនៅទីក្រុងវើស្ទើរដ្ឋម៉ាសាជូសិតចំនួន100ដុល្លារលោកសឹងថូនៅទីក្រុងវើស្ទើរដ្ឋម៉ាសាជូសិតចំនួន100ដុល្លារលោកត្រូវលោកនៅទីក្រុងវើស្ទើរដ្ឋម៉ាសាជូសិតចំនួន100ដុល្លារលោកត្រឹងធីនៅទីក្រុង Springfield រដ្ឋ Massachusetts ចំនួន50ដុល្លារលោកសឹងហាយនៅទីក្រុង Wichita រដ្ឋ Kansas ចំនួន50ដុល្លារថវិការបស់លោកស្រីដែលបានជួយឧបត្ថម្ភចំពោះកិច្ចប្រជុំប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុង Las Vegas គឺជាស្មារតីស្នេហាជាតិដ៏ឧត្តុង្គឧត្តមនិងកិច្ចចូលរួមចំណែកយ៉ាងធំធេងគាំទ្រនៅសកម្មភាពការតស៊ូដោយអហិង្សារបស់សហព័ន្ធខ្មែរកម្ពុជាក្រោមលើឆាកអន្តរជាតិដើម្បីទាមទារសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងក្នុងនាមខ្មែរក្រោមជាម្ចាស់ស្រុកនៅលើទឹកដីកម្ពុជាក្រោមតាំងនាមឲ្យនាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមសូមថ្លែងនូវអំណរព្រះគុណនិងអរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះព្រះតេជគុណអស់លោកស្រីនិងសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅគ្រប់មជ្ឈដ្ឋានដែលបានជួយឧបត្ថម្ភថវិកាដល់កិច្ចប្រជុំប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុង Las Vegas ខាងមុខនេះធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយបើព្រះតេជគុណអស់លោកស្រីនិងសប្បុរសជនចិត្តឆ្ងាយមានបំណងចង់ជួយឧបត្ថម្ភដល់កិច្ចប្រជុំប្រចាំឆ្នាំរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមសូមអញ្ជើញតាកតងតាមព្រះតេជព្រះគុណសឹងយ៉ាងរតនាទូរស័ព្ទតំបន់លេខ4085505060សូមអរព្រះគុណនិងសូមអរគុណលោកស្រីនិងប្រិយមិត្ត
អ្នកគាំទ្រសហព័ន្ធខ្មែរកម្ពុជាក្រោមជាទីមេត្រីក្រោយពីកិច្ចប្រជុំប្រចាំឆ្នាំ2019សហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងឡាស្វីកាសមួយសប្តាហ៍សាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកនិងត្រៀមរៀបចំរាត្រីសមោសរនៅភោជនីយដ្ឋាន New Samki នៅ ទីក្រុង San Jose គឺប្រកាសប្រព្រឹត្តទៅនៅថ្ងៃសៅរ៍ទី7ខែកញ្ញាឆ្នាំ2019ដើម្បីជាកិច្ចអបអរសាទរដល់ទិវាជនជាតិដើមខួប12ឆ្នាំថ្ងៃអង្គការសហប្រជាជាតិចុះហត្ថលេខាទទួលស្គាល់ជនជាតិដើមនៅជុំវិញពិភពលោកកាលពីថ្ងៃទី13ខែកញ្ញាឆ្នាំ2007សូមជម្រាបជូនថា បងប្អូនដែលបានចូលរួមគាំទ្រនាយត្រីសមោសរនេះក្នុងតម្លៃ1តុក500ដុល្លារនិងម្នាក់តម្លៃ50ដុល្លារមានម្ហូបអាហារជាច្រើនមុខនិងតារាចម្រៀងដែលមានសម្លេងពីរោះពីរោះអមដោយក្រុមតន្ត្រីប្រគំកំសាន្តរហូតដល់ម៉ោង12រំលងអាធ្រាត្របរិមានបន្ថែមសូមអស់លោកលោកស្រីអញ្ជើញតាក់ទងតាមលោកថាច់តង ទូរស័ព្ទតំបន់លេខ403 368 លោកថាច់ជូនលេខតំបន់408 611 12 61 96លោកលឹមស៊ីវេតលេខតំបន់408 702 12 56និងលោកថាច់វឿងលេខតំបន់204 221 51 75 សូមបងប្អូនជនរួមជាតិអញ្ជើញទៅចូលរួមឲ្យបានច្រើនកកកនៅក្នុងរាត្រីសមោសរដែលអបអរសាទរជនជាតិដើមខ្មែរកម្ពុជាក្រោមខួប12ឆ្នាំនៅថ្ងៃសៅរ៍ទី7ខែកញ្ញាឆ្នាំ2019នៅលើផ្លូវ Abon នាទីក្រុង San Jose ឲ្យបានច្រើនកកកកំបីអខានឡើយសូមអរគុណ